เรื่องนิទានមានចំណងជើងថាមេរោគកូវីដ -19 ដល់ជាប់ស្អិតនៅឯដែនដីវិរុសមានគ្រួសារដ៏គួរឲ្យខ្លាចមួយរស់នៅឈ្មោះថាមេរោគកូវីដ -19 នារដូវត្រជាក់ខែធ្នូឆ្នាំ2019មានមេរោគថ្មីមួយបានចាប់កំណើតក្នុងគ្រួសារនេះពួកគេបានដាក់ឈ្មោះវាថាកូវីដ -19 ជាប់ស្អិតពេលធំឡើងកាលណាជាប់ស្អិតបានឮតែរឿងអាក្រក់ដ៏គួរឲ្យខ្លាចអំពីបុព្វបុរសខ្លួនវាក៏បានស្ដាប់ឮចាស់នៅក្នុងគ្រួសារវានិយាយគ្នាអំពីជំងឺកាចសាហាវដ៏គួរឲ្យខ្លាចផ្សេងដែលជាគូប្រជែងរបស់ពួកគេផងដែរជំងឺផ្ដាសាយអេស្ប៉ាញឆ្នាំ1918គូប្រជែងមួយនេះត្រូវបានគេស្គាល់ថាជាជំងឺផ្ដាសាយរាតត្បាតដ៏សាហាវបំផុតនៅឆ្នាំ1918ដែលបានឆ្លងនិងឆក់យកជីវិតមនុស្សរាប់លាននាក់នៅក្នុងពិភពមនុស្សគ្មានសមាជិកណាម្នាក់ក្នុងគ្រួសារជាប់ស្អិតអាចប្រជែងយកឈ្នះលើចំនួនអ្នកស្លាប់ដោយសារជំងឺផ្ដាសាយរាតត្បាតនេះបានឡើយរហូតដល់ពេលជាប់ស្អិតចូលមកដល់វាបានគិតថាវាត្រូវតែធ្វើឲ្យមនុស្សទាំងអស់ភ័យខ្លាចចំពោះក្រុមគ្រួសារវាម្ដងទៀតគ្រួសាររបស់ខ្ញុំធ្លាប់តែល្បីឈ្មោះខាងសម្លាប់ជីវិតមនុស្សខ្ញុំត្រូវតែធ្វើឲ្យបានខ្ញុំនឹងចម្លងមនុស្សរាប់លាននាក់ហើយគ្រួសារខ្ញុំនឹងមានមោទនភាពចំពោះខ្ញុំជាប់ស្អិតបានរត់ចេញពីដែនដីវិរុសដោយមិនប្រាប់នរណាទាំងអស់វាបាននឹកឃើញដល់រឿងជោគជ័យដ៏អស្ចារ្យនៅពេលវាត្រឡប់មកផ្ទះវិញថែមទៀតផងវាបានធ្វើដំណើរយ៉ាងវែងឆ្ងាយហើយទីបំផុតវាក៏បានទៅដល់គោលដៅគឺដែនដីសរីរាង្គដែនដីសរីរាង្គពោរពេញទៅដោយសរីរាង្គជាច្រើនមេដឹកនាំនៅទីនោះគឺភ្នែកដៃច្រមុះមាត់និងបេះដូងហើយតួនាទីសំខាន់បំផុតរបស់ពួកគេគឺត្រូវការពារសួតដ៏ទន់ខ្សោយដំណឹងអំពីការមកដល់របស់ជាប់ស្អិតបានបង្កការភ័យខ្លាចនៅដែនដីសរីរាង្គពួកគេស្រមៃដល់សំឡេងសើចលាន់រំពងដ៏គួរឲ្យខ្លាចតាមព្រំដែននៃដែនដីសរីរាង្គហើយសរីរាង្គទាំងអស់ភ័យឡើងញ័រខ្លួនរឿងនេះនឹងក្លាយជាបញ្ហាធំមិនខានទេតើយើងត្រូវធ្វើយ៉ាងណាដើម្បីទប់ស្កាត់កុំឲ្យមេរោគចូលមកក្នុងដែនដីសរីរាង្គបានច្រមុះបាននិយាយដោយក្តីភ័យខ្លាចមាត់បាននិយាយថាតើយើងធ្វើយ៉ាងណាទើបអាចរួចជីវិតពីសមរភូមិនេះពួកយើងត្រូវតែការពារសួតឲ្យបានព្រោះនាងមិនអាចទប់ទល់នឹងការវាយប្រហារនេះបានទេសំជាសាប៊ូលាងដៃបាននិយាយថាកុំបារម្ភមេរោគនោះមិនអាចធ្វើអ្វីយើងទេពួកគេទាំងអស់គ្នាក៏ចាប់ផ្ដើមធ្វើការ
អាន់តូនីជាទឹកអាកុលបានប្រាប់ទៅដៃថាកុំប៉ះពាល់អ្វីទាំងអស់ឯងត្រូវតែរក្សាអនាម័យខ្លួនឯងជានិច្ចសំជាសាប៊ូលាងដៃក៏បានបន្តថាច្រមុះឯងត្រូវតែកណ្ដាស់ដាក់ក្រដាសជូតមាត់ជានិច្ចបែបនេះដំណក់សារធាតុរាវតូចៗរបស់ឯងមិនខ្ទាតផ្ដេសផ្ដាស់ទេសាប៊ូនិងទឹកអាកុលបានប្រាប់ទៅមាត់ថាឯងត្រូវផឹកទឹកនិងញ៉ាំបន្លែផ្លែឈើជាប្រចាំដៃមិនអាចទ្រាំនៅស្ងៀមបានទេពួកគេចេះតែចង់ប៉ះនេះប៉ះនោះមិនឈប់ពិសេសចង់ឈោងទៅអោបមិត្តរបស់ពួកគេដៃទាំងពីរបាននិយាយថាពួកយើងទ្រាំមិនបានទៀតទេពួកយើងពិបាកធ្វើតាមណាស់អាកុលនិងសាប៊ូលាងដៃបានកោះហៅមិត្តជំនាញខាងសម្អាតឯទៀតមកដែរពួកគេទាំងអស់គ្នាបានរៀបចំឧបករណ៍រៀងៗខ្លួនដើម្បីប្រុងប្រៀបទប់ទល់ពួកគេត្រូវបានបញ្ជាឲ្យបិទព្រំដែនទាំងអស់ដើម្បីរារាំងកុំឲ្យមេរោគចង្រៃដ៏គួរឲ្យស្អប់ចូលមកក្នុងដែនដីសរីរាង្គបានទឹកអាកុលបាននិយាយថាពួកយើងមកដល់ហើយតោះប្រញាប់ឡើងនៅពេលមកដល់ព្រំដែនពួកគេបានជួបមេរោគចម្លែករូបរាងអាក្រក់មួយជាប់ស្អិតបាននិយាយថាទៅមើលតើយើងជាអ្នកណាសាប៊ូបានពោលថាអូឯងគឺជាមេរោគដ៏សាហាវដែលសរីរាង្គកំពុងនិយាយនោះហើយជាប់ស្អិតបានតបថាគឺជំងឺសាជំនាន់ទី2តែមួយគត់ក្រុមសម្អាតទាំងអស់បានប្រយុទ្ធជាមួយជាប់ស្អិតដោយប្រើអាវុធកម្ចាត់មេរោគរបស់ខ្លួនប៉ុន្តែជាប់ស្អិតខ្លាំងពិបាកទប់ទល់ណាស់ក្រុមសម្អាតត្រូវបានជាប់អន្ទាក់ប៉ុន្តែពួកគេត្រូវធ្វើយ៉ាងណាមិនឲ្យជាប់ស្អិតឆ្លងចូលបានឡើយពួកគេត្រូវតែការពារសួតពួកយើងគ្មានជំរើសណាក្រៅពីត្រូវប្រយុទ្ធជាមួយវាទេអាកុលបាននិយាយនៅពេលជាប់ស្អិតបានទុំលើដៃទាំងពីរវាក៏ចាប់ផ្ដើមតោងឡើងប៉ុន្តែវាមិនអាចនៅទីនោះបានយូរទេដៃទាំងពីរបានស្រែកថាអាន់តូនីពួកយើងត្រូវការឯងអាន់តូនីបានបាញ់ស្រោចទឹកអាល់កុល70%ចេញពីលើក្បាលរបស់វាសំខ្ញុំត្រូវការឯងជួយអាកុលស្រែកសាប៊ូលាងដៃក៏ប្រញាប់ប្រញាល់ទប់ទល់ដោយប្រើពពុះសម្លាប់មេរោគដ៏ខ្លាំងក្លាចេញពីរាងកាយរអិលរបស់ខ្លួនជាប់ស្អិតបានដកថយខ្លួនវាត្រូវសើមជោគដោយអំណាចដ៏ខ្លាំងក្លារបស់ភ្លើងធំបំផ្លាញមេរោគវាដួលទៅក្រោយចុះខ្សោយកម្លាំងហើយក៏បរាជ័យវាបានព្យាយាមស្វែងរក
ដែនដីផ្សេងទៀតដើម្បីលុកលុយជាប់ស្អិតបានរត់ចេញពីដែនដីសរីរាង្គទាំងទឹកភ្នែកភ្នាក់ងារត្រួតពិនិត្យស្បែកដែលជានគរបាលដែនដីសរីរាង្គបានឃាត់ខ្លួនវាហើយបណ្តេញចេញពីច្រកទ្វារស្រទាប់ស្បែកក្រៅរបស់ពួកគេជាប់ស្អិតបានបាក់ទឹកចិត្តយ៉ាងខ្លាំងវាក៏ចាប់ផ្ដើមធ្វើដំណើរត្រឡប់ទៅផ្ទះវិញយ៉ាងគួរឲ្យអាណិតគ្រួសាររបស់វាបានមកទទួលវានៅខ្លោងទ្វារហើយបាននិយាយជាមួយវាថាជាប់ស្អិតពួកយើងមិនអាចយកឈ្នះពួកសរីរាង្គបានទេពួកយើងត្រូវនៅក្នុងដែនដីវិរុទ្ធរបស់ពួកយើងវិញពួកសរីរាង្គតែងតែរិះរកវិធីដើម្បីកម្ចាត់ពួកយើងពួកសរីរាង្គនៅដែនដីសរីរាង្គក៏បានរស់នៅស្អាតនិងសប្បាយរីករាយចំណែកឯសួតក៏បន្តរស់នៅយ៉ាងសុខសាន្តចាប់តាំងពីពេលនោះមកសរីរាង្គទាំងអស់បាននិយាយព្រមគ្នាថាសូមកុំភ្លេចលាងដៃរបស់អ្នកនិងរក្សាអនាម័យជានិច្ច